្រវត្តិកាហ្វេត្រូវបានគេសន្និដ្ឋានថាចាប់ផ្ដើមប្រើប្រាស់ដំបូងនៅមុនសតវត្សទី13កាហ្វេមានប្រភពពីអេស៊ីបឬកេនយ៉ាហើយក្រោយមកប្រទេសអារ៉ាប់បានយកមកដាំនៅសតវត្សទី14ភស្តុតាងថ្មីដែលគេទើបរកឃើញអំពីរបៀបផឹកនិងចំណេះដឹងលើដំណាំកាហ្វេតាំងពីពាក់កណ្ដាលសតវត្សទី15ក្នុងវត្តអារាមមួយនៅប្រទេសយីម៉ែននៅសតវត្សទី16វាត្រូវបានរីកសាយភាយដល់គ្រប់ប្រទេសបស្ចិមបូព៌ាបន្ទាប់មកបន្តទៅកាន់បាល់កានអ៊ីតាលីនិងតំបន់អឺរ៉ុបផ្សេងៗទៀតរហូតដល់ប្រទេសឥណ្ឌូនេស៊ីហើយនិងទ្វីបអាមេរិកកាហ្វេបកពីភាសាអង់គ្លេសហើយពាក្យនេះចេញពីពាក្យអាឡឺម៉ង់ Coffee ពាក្យនេះខ្ចីពីភាសាទួរគី Kawe ហើយពាក្យនេះក៏ចេញពីពាក្យអារ៉ាប់ Quawa ពាក្យទាំងនេះចេញពីពាក្យដើម Kingdom of Kufa ប្រទេសអេហ្ស៊ីប